ចាំបងប្អូនតាឡាក់លេយយកមកតប៉ែ5 5 5ហ្នឹងចាបងប្អូនណាសាឡបងជាមួយនឹងផលិតផលមូឈីមូឈីលេយយកលេយថ្ងៃមានម៉ាមានហ្វមណាចង់បានមកទុនមកកលោងអញ្ចឹងបងប្អូនណាចានេះជឿជាបងប្អូនចាទៅបីជាលោកអត់សូវបានគេងអត់ល្ងួយយ៉ាងណាក៏មូឈីអាចជួយបានអញ្ចឹងនិយាយអញ្ចឹងណាចាល្អខ្លាំងមែនចាពួកផលិតផលមូឈីបានខ្ញុំហ្នឹងគ្រឿងផ្សំមូឈីមកពីប្រទេសជប៉ុនណាចាហើយវាខ្ចប់នៅប្រទេសថៃបងប្អូនតប៉ែ